ចរនៅពេលໃດបាត់កាមនេះគេបាត់ផ្លូវបាត់អីហ៎ហេតុចិនគាត់បើកប្រាក់ខែបើកឲ្យគ្នាអញ្ចឹងគ្នាតបាបាត់កាមគេបាត់លុយបាត់កាក់ណាបងថ្លៃផ្ទះថ្លៃទឹកថ្លៃភ្លើងគ្នាមានថាគាត់ផ្លូវទៅតបាដល់ស្អីតាមហ្នឹងនេះឥឡូវនេះបងយើងតបាពីមូលហេតុចិនបើកប្រាក់ខែគ្នាគ្នាគ្នាតបាដើម្បីឲ្យចិនដល់ស្អីលោកនេះអឺរត់ចោលនៅចិត្តឯងអំបាញ់ហើយក៏ប្រាក់ដែរនេះគឺក៏បាក់បាត់កាន តើលោកអ្នកចង់បានគម្រោងដីលោចំការដែលមិនកប់ដាំទុនចោលថែមទាំងជួយរកចំណូលជូនលោកអ្នកជារៀងរាល់រដូវរយៈពេល5ឆ្នាំពេញដែរឬទេក្រុមហ៊ុន Macaland សូមណែនាំគម្រោងរយៈហ្វាមចំការចេកអំបងលឿងដែលមានពុះជាលោចំការចេកអំបងលឿងក្នុងទំហំតូចធំខណៈដែលចំណាយលុយទិញដីតែម្ដងលោកអ្នកនឹងទទួលបានកម្មសិទ្ធិនៅលើដីមានដំណាំចេកអំបងលឿងស្រាប់ពិសេសធានាលើការថែទាំជូនតាមបច្ចេកទេសស្តង់ដារនាំចេញហើយនៅពេលដែលបានផលផ្លែខាងក្រុមហ៊ុនមានកុងត្រាទទួលទិញវិញទាំងអស់ក្នុងតម្លៃពិសេសសម្រាប់នាំចេញទៅប្រទេសចិននិងប្រទេសជាដៃគូជាច្រើនផ្សេងទៀតផងដែរនៅចាំអីទៀតរួមគ្នាជាមួយនឹងក្រុមហ៊ុន Macaland ដើម្បីកសិផលខ្មែរទំនាក់ទំនងមកឥឡូវនេះគម្រោងដីលោចំការក៏មានការបង់រំលោះផងដែរជាមួយនឹងការប្រាក់ 0% CPC News ព័ត៌មានពិតគ្រប់ជ្រុងជ្រោយ